ិនសួរថាចុះឧទាហរណ៍ថាយើងតម្រូវត្រូវការទិញឧបករណ៍ដើម្បីយកមកធ្វើការអញ្ចឹងពេលដែលទិញមកថ្មីអញ្ចឹងក៏មិនមានការរីករាយសប្បាយចិត្តអីទេព្រោះថាចិត្តនោះគឺថាគិតថាក្រាន់តែថាតម្រូវការនៅឧបករណ៍ហ្នឹងដើម្បីយកមកធ្វើការតែប៉ុណ្្នឹងអញ្ចឹងវាអាចចូលនៅក្នុងចិត្តបដិសន្ធិដោយអពេខាអត់អញ្ចឹងរឿងតម្រូវការហើយនឹងលោភៈវាខុសគ្នាហ្នឹងហើយតម្រូវការហ្នឹងប៉ុន្តែយើងសង្កេតចិត្តទៅចិត្តនោះយើងមានអីទូទៅហ្នឹងមានអបាបហើយនឹងបន់ហ្នឹងឯងបើចិត្តជាប់ជាអកុសលទៅជាលោភៈទៅបើចិត្តមិនជាប់ទេវាអាចជាកុសលទៅរឿងពីរហ្នឹងមានតែប៉ុណ្្នឹងតម្រូវការរបស់យើងហ្នឹងគឺបើយើងតម្រូវការដើម្បីប្រើប្រាស់តម្រូវការហ្នឹងដើម្បីជាអីជាប្រយោជន៍ដើម្បីអីឧទាហរណ៍ថាកុំព្យូទ័រតម្រូវការយើងដើម្បីអីដើម្បីធ្វើការងារដើម្បីរកលុយដើម្បីធ្វើអីអាហ្នឹងយើងមើលប្រយោជន៍នៃតម្រូវការរបស់យើងហ្នឹងយើងសម្ភារៈហ្នឹងយើងធ្វើអីប្រើជាប្រយោជន៍អីខ្លះនៅក្នុងរបស់ដែលយើងយកមកប្រើហ្នឹងហ្នឹងគឺជាតម្រូវការរបស់យើងតកតងនឹងការងារតកតងនឹងអីដែលយើងធ្វើហើយនៅក្នុងការធ្វើហ្នឹងវាជាប់ដែរអត់បើសិនប្រទៅដល់ការជាប់ពពកចង់បានលោភលន់អាហ្នឹងវាលោភៈទៅហើយបើថាធ្វើជាប្រយោជន៍ដែរដើម្បីធម្មទានតបផ្សាយជាប្រយោជន៍ដល់មនុស្សផ្សេងផ្សេងទៀតអាហ្នឹងក៏ប្រទៅជាកុសលទៅអាស្រ័យលើការគិតពិចារណារបស់យើងហ្នឹងហើយ